អ្នកអង្គញាគិតមេញចែករំលែកគុណលឹះ15ចំណុចសម្រាប់ធ្វើឲ្យជីវិតកាន់តែប្រសើរតើយើងអាចរស់នៅបែបសាមញ្ញប៉ុន្តែពោពេញដោយភាពវិជ្ជមានដោយរបៀបណាចំពោះសំណួរនេះកាលពីពេលថ្មីៗនេះអ្នកអង្គញាគិតមេញប្រធានក្រុមហ៊ុនRoyal Group នឹងជាប្រធានសភាពាណិជ្ជកម្មកម្ពុជាបានសរសេរនៅលើទំព័រ Facebook របស់អ្នកអង្គញា1គប្បីជ្រើសរើសគុណភាពជាជាងបរិមាណ2ត្រូវរៀនពីមនុស្សវ័យក្មេងដែលមានជំនាញខុសៗគ្នានិងគោរពចាស់ទុំដែលមានបទពិសោធន៍ច្រើនជាងយើង3ប្រកាន់ខ្ជាប់នូវអាកប្បកិរិយានិងវិន័យក្នុងជីវិតដែលយើងត្រូវអនុវត្តរហូតដល់ក្លាយជាទម្លាប់ក្នុងការរស់នៅ4ត្រូវមានឆន្ទៈក្នុងការដែលរក្សាពាក្យសម្ដី ពូលគឺនិយាយអីធ្វើនឹង5រក្សាភាពសាមញ្ញដោយមិនគិតពីអ្វីស្មុគស្មាញពេក6កំណត់អាទិភាពជីវិតនិងការងារឲ្យបានត្រឹមត្រូវ7មើលថែខ្លួនឯងជាមុនប្រាំបីកំណត់រយៈពេលមើលទូរស័ព្ទក្នុងកម្រិតទាបប្រាំបួនចូលគេងពីព្រលប់ក្រោកពីព្រលឹមដប់និយាយអរគុណនិងពូលពាក្យសុំទោសឲ្យបានញឹកញាប់ដប់មួយត្រូវដឹងថាសូមបីតែមនុស្សដ៏អស្ចារ្យបំផុត ក៏ត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីទទួលបាននូវអ្វីដែលគាត់ចង់បាននោះដែរ 12 កាត់បន្ថយការបរិភោគអាហារនៅខាងក្រៅ 13 បោះបង់ចោលអតីតកាលដែលមិនល្អ 14 កុំបារម្ភច្រើនពេកអំពីអនាគតដែលមិនទាន់មកដល់ និង 15 ជ្រើសរើសសេចក្តីស្រឡាញ់និងសេចក្តីសប្បុរសជានិច្ចនិងគ្រប់កាលៈទេសៈ